ខ្ញុំកណារថ្វាយភាពសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គទីគ្រប់ស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព្រះដែលមានសម្រាប់ព្រឹកនេះខ្ញុំកណារអាត្មាសូមធ្វើការវិភាគប្រគេននិងជូនញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសទៅលើប្រធានបទសម្ពីតអន្តរជាតិមកលឺជនផ្ដាច់ការក្រុងភ្នំពេញទី2ការធ្វើឲ្យបាត់បង់ទីផ្សារអង្គរហើយនឹងការអនុគ្រោះពន្ធពីទីផ្សារអន្តរជាតិចិនរិនពោប្រធានបទនេះខ្ញុំកណារអាត្មានឹងធ្វើការអធិប្បាយជាលក្ខណៈវិភាគជូនញាតិញោមជនរួមជាតិទាំងអស់ឲ្យបានជ្រាបសង្ឃឹមថាសំឡេងនឹងញាតិញោមស្ដាប់ឮចុះអាត្មាបានធ្វើតេស្តសំឡេងទេហើយញាតិញោមដែលបានអញ្ជើញចូលមកដល់បន្ទប់នៃការផ្សាយរបស់ខ្ញុំបកូណាធម្មភាពហើយសូមអោយជាសញ្ញាខ្លះផងបើសិនជាញាតិញោមមិនទាន់បានឮសំឡេងយ៉ាងណានោះសូមជួយអោយជាសញ្ញាមកចម្រើនពរព្រោះអាត្មាដាក់មីក្រូហ្វូនរៀងឆ្ងាយបន្តិចមិនដឹងជាសំឡេងរបស់ញាតិញោមនឹងញាតិញោមនឹងស្ដាប់បានឮសំឡេងអាត្មាឬយ៉ាងណាទេចំណានពុះខ្ញុំកណារព្យាយាមតាកតងទៅលោកគ្រូរស់ប៊ុនថនដែរប៉ុន្តែមិនឃើញតាកតងមិនបានខលមិនចូលឥឡូវលោកថនមុនចូលមកដល់ក្នុងបន្ទប់នេះហើយអាចចូលរួមជជែកបញ្ហាពីសម្ពីតអន្តរជាតិនិងការបាត់បង់ទីផ្សារមកលើប្រទេសទីផ្សារកម្ពុជាឬបើសិនដល់ព្រះអង្គអាចចូលរួមក្នុងកម្មវិធីផ្សាយផ្ទាល់នឹងបានមុនចូលបានគណៈអាចព្រះអង្គគ្រាន់តែ click like ទៅclick ចូលមកក្នុងបន្ទប់នឹងទៅខ្ញុំគណៈអាចមុនឲ្យចូលរួមក្នុងកម្មវិធីផ្សាយបានគណៈហើយបានតាកតងទៅព្រះអង្គពុទ្ធីដែរហើយដោយសារខ្ញុំគណៈប្រហែលថ្ងៃនេះមានការងាររវល់ច្រើនមិនបានធ្វើការតាកតងគ្នាទាន់ពេលទាន់វេលាក៏មិនបានជជែកពីបញ្ហានៃការធ្វើការផ្សាយបន្តផ្ទាល់សម្រាប់ពេលនេះណាប៉ុន្តែបើព្រះអង្គមានការងារចាំបាច់ជាប់រវល់មិនអាចចូលរួមផ្សាយបានក៏មិនអីដែរយើងនឹងផ្សាយថ្ងៃក្រោយណាហើយចុះវិលត្រឡប់មកលើប្រធានបទដែលខ្ញុំកណារអាត្មាបានកំណត់សម្រាប់ការផ្សាយនាព្រឹកនេះនៅសហរដ្ឋអាមេរិកហើយនឹងពេលរាត្រីនៅអេប្រីរាជាណាចក្រកម្ពុជាគឺរាត្រីថ្ងៃទី23ព្រឹកថ្ងៃទី23នៅសហរដ្ឋអាមេរិកចិនដានពូអញ្ចឹងយើងនៅស្រុកខ្មែរថ្ងៃ23យប់ហើយយើងនៅសហរដ្ឋអាមេរិកនេះព្រឹកថ្ងៃ22ពួតមានវិភាគទៅលើដើមហេតុឬក៏មូលហេតុណាប្រធានបទខ្ញុំកណារទៅសេរៀងខុសដើម3ហេតុមែនទេដើមហេតុច្រឡំចិនដានពូដើមហេតុនៃសម្ពីតអន្តរជាតិមកលើជួនផ្ដាច់ការភ្នំពេញយើងទាំងអស់គ្នាបានឃើញហេតុចម្បងធំធំ3មូលហេតុទី1គឺចាប់ផ្ដើមពីការបង្កបញ្ហាទំនើសនយោបាយផ្ទៃក្នុងជាតិហើយទីផ្សារអន្តរជាតិគេចង់ឲ្យស្ថានភាពនយោបាយនឹងប្រព្រឹត្តទៅល្អទៅតាមគោលការណ៍ប្រជាធិបតេយ្យសិទ្ធិមនុស្សនិងសេរីភាព
ពេញលਿੰងរបស់ប្រជាពលរដ្ឋចំណានពោប៉ុន្តែយើងឃើញហេតុនៃការចាប់ផ្ដើមធ្វើឲ្យមានវិបត្តិនៃទីផ្សារអន្តរជាតិនិងសម្ពាធអន្តរជាតិគឺមិនមែនមកពីមានអង្គការសង្គមស៊ីវិលនិងអ្នកប្រឆាំងជាមួយនឹងរដ្ឋាភិបាលនឹងច្រើនជាពិសេសគឺគណៈបកប្រឆាំងនឹងប្រឆាំងជាមួយនឹងរបបក្រុងភ្នំពេញទេហើយយើងសូមធ្វើការបកស្រាយទៅលើបញ្ហាដែលអូដំក្រុមប្រឹក្សាគូក្រលបានចូលរួមប្រជុំនៅវិមានរដ្ឋាភិបាលហើយទាំងអូដំក្រុមប្រឹក្សាគូក្រលទាំងទីប្រឹក្សារបស់រដ្ឋាភិបាលទីប្រឹក្សាក្រសួងហើយអ្នកនាំពាក្យរដ្ឋាភិបាលបានទម្លាក់បញ្ហានៃសម្ពាធអន្តរជាតិនិងវិបត្តិទីផ្សារស្រូវអង្ករមកលើព្រះរាជាណាចក្រកម្ពុជាទាំងឧត្តមក្រុមប្រឹក្សាគូក្រលនិងដៃជើងភ្នែកច្រមុះរបស់រដ្ឋាភិបាលនឹងចោទប្រកាន់មកថាមកពីគណៈបកសង្គ្រោះជាតិទៅប្តឹងអន្តរជាតិហើយគណៈបកសង្គ្រោះជាតិនឹងទៅធ្វើការជាមួយនឹងសហគមន៍អឺរ៉ុបដើម្បីនឹងឲ្យសហគមន៍អឺរ៉ុបដាក់សម្ពាធមកលើរដ្ឋាភិបាលជាពិសេសគឺមកលើបញ្ហាអនុគ្រោះពន្ធខ្ញុំកណារអាត្មាបានតាមដានបញ្ហានេះយ៉ាងយកចិត្តទុកដាក់យើងឃើញបញ្ហានយោបាយដែលអន្តរជាតិគេចាប់ផ្ដើមខ្វាយខ្វល់តាំងពីឆ្នាំ2016ពេលដែលរដ្ឋាភិបាលក្រុងភ្នំពេញរបស់លោកហ៊ុនសែនដែលញាតិញោមទាំងអស់គ្នាបានស្ដាប់ឮកាលពីសប្ដាហ៍មុនក្រមរដ្ឋាភិបាលលោកហ៊ុនសែននឹងបានចេញសេចក្តីប្រកាសមួយមិនអោយហៅថារបបក្រុងភ្នំពេញឬរបបហ៊ុនសែនមិនអាចហាមឃាត់មិនអោយគេហៅរបបក្រុងភ្នំពេញឬរបបហ៊ុនសែនបានទេពីព្រោះការដឹកនាំអំណាចសពថ្ងៃនេះគឺក្នុងរងវងត្រកូលហ៊ុននិងបពុហ៊ុនមិនមែនការគ្រប់គ្រងអំណាចដឹកនាំប្រទេសតាមគោលការណ៍នៃការបោះឆ្នោតដោយមានការចូលរួមពេញលਿੰងពីគណៈបកប្រឆាំងចូលរួមពេញលਿੰងពីសង្គមស៊ីវិលនិងប្រជាពលរដ្ឋហើយការប្រគួតប្រជែងនឹងមិនបានប្រគួតប្រជែងដោយសុចរិតគឺប្រគួតប្រជែងក្នុងរង្វង់ត្រកូលនិងបកពួកហ៊ុនតែប៉ុណ្ណោះដូច្នេះមិនមានការខុសឆ្គងទេសម្រាប់ការហៅថារបបហ៊ុនសែនឬរបបក្រុងភ្នំពេញបើសិនជាមិនចង់ឲ្យគេហៅរបបសពថ្ងៃនេះថារបបក្រុងភ្នំពេញឬក៏របបហ៊ុនសែនទល់តែហ៊ុនសែនបើឱកាសហើយនឹងបន្ធូរបន្ថយស្ថានភាពនយោបាយនឹងទៅរកប្រក្រតីភាពនៃការប្រកួតប្រជែងសមទៅតាមគោលការណ៍និងទៅតាមគតិយុត្តច្បាប់កម្ពុជារបស់ជាតិដែលច្បាប់កម្ពុជារបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញបើឱកាសនឹងគឹមពីតើលើប្រជាពលរដ្ឋនឹងគ្រប់រូបឲ្យមានសិទ្ធិធ្វើនយោបាយមិនមែនមានសិទ្ធិតែក្រមត្រកូលហ៊ុនហើយក្រមអ្នកដែលមានបំណងចង់ធ្វើនយោបាយរួមចំណែកការពារនិងអភិរក្សធនធានធម្មជាតិរបស់ជាតិនឹងត្រូវបានគេហាមឃាត់សិទ្ធិទេដើម្បីកុំឲ្យគេហៅថារបបក្រុងភ្នំពេញនិងរបបហ៊ុនសែនទាល់តែហ៊ុនសែនវិលទៅធ្វើប្រក្តីភាពឲ្យឈប់ដឹកនាំនយោបាយនិងដឹកនាំរដ្ឋាភិបាលតែក្រមគ្រួសារខ្លួនហើយឈប់ប្រើត្រកូលខ្លួនឯងនឹងដើម្បីគ្រប់គ្រងជាតិទៅបានគេឈប់ហៅថារបបក្រុងភ្នំពេញគេឈប់ហៅរបបហ៊ុនសែន
បើសិនជាការរឹតបន្តឹងសិទ្ធិនយោបាយរំលោភទៅលើច្បាប់ធម្មនុញ្ញរំលោភទៅលើសេចក្តីប្រកាសអន្តរជាតិរំលោភទៅលើអនុសាសន៍របស់អន្តរជាតិដែលគេចង់ឃើញការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បើនៅតែបន្តរំលោភយ៉ាងដូច្នេះសូមកុំភ័យគ្រាន់តែគេហៅខ្លួនថារបបក្រុងភ្នំពេញនិងរបបត្រកូលហ៊ុនសែនត្រកូលខ្លួនឯងរំលោភមកលើសិទ្ធិពលរដ្ឋមួយប្រទេសអត់បានឃើញការជាចាប់ប៉ុន្តែគ្រាន់តែគេហៅខ្លួនឯងថារបបក្រុងភ្នំពេញរបបហ៊ុនសែនមានការជាចាប់ចេញសេចក្តីណែនាំហាមអនុយគេហៅអានឹងត្រកូលហ៊ុនសែនក៏ចេះជាចាប់ដែរមិនចេះជាចាប់តែអ្នកដែលត្រូវបានគេរំលោភសិទ្ធិទេបើមើលឃើញថាត្រកូលខ្លួនចេះជាចាប់អញ្ចឹងហើយអ្នកដទៃក៏គេចេះជាចាប់ដែរយកទៅថឹងថ្លែងទៅបើសិទ្ធិសេរីភាពឲ្យគេធ្វើការប្រកួតប្រជែងរួមនយោបាយដោយស្មើភាពគ្នាទៅចិនរិនពូអញ្ចឹងបញ្ជាក់ដើមហេតុមានហេតុ3ធំធំហេតុដែលធ្វើឲ្យសម្ពីតអន្តរជាតិនឹងដាក់មកលើរបបក្រុងភ្នំពេញនឹងខ្លាំងហើយនឹងការព្រមានដកប្រព័ន្ធអនុគ្រោះពន្ធពីព្រះរាជាណាចក្រកម្ពុជាដោយចាប់ផ្ដើមពីអង្គរមុននេះគឺយើងមើលឃើញច្បាស់មានហេតុ3ធំដែលចាប់ផ្ដើមតាំងពីឆ្នាំ2016គឺអន្តរជាតិគេថ្កោលទោសសម្បើមណាស់នៅពេលហ្នឹងមិនមែនមកពីពាក្យបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិនិងអ្នកប្រឆាំងជាមួយនឹងរបបក្រុងភ្នំពេញមានអ្នកចូលរួមធ្វើការបញ្ចេញមតិយោបល់មានទាំងសង្គមស៊ីវិលនិងប្រជាពលរដ្ឋនោះទេតាំងពីការចាប់ឃុំលោកកឹមសុខានៅក្នុងទីស្នាក់ការគណៈបក្សសង្គ្រោះជាតិ2016សម្ពីតនយោបាយបានកើតឡើងនៅពេលហ្នឹងហើយក្រោយពីរបបក្រុងភ្នំពេញមើលឃើញថានេះជាសម្ពីតធ្ងន់មិនអាចទ្រទ្រង់របបរបស់ខ្លួនបានមិនអាចបន្តយន្តការប្រជាធិបតេយ្យបានទើបរកវិធីសម្របសម្រួលដែលជូសែនតាកតងជាមួយនឹងកឹមសុខាដើម្បីឲ្យកឹមសុខាចុះឈ្មោះបោះឆ្នោតនៅពេលហ្នឹងគឹមសុខាបានទៅចុះឈ្មោះបោះឆ្នោតគុំសង្កាត់ហើយរបបនយោបាយបានធូរស្រាលក្រឹននៅពេលហ្នឹងក្រោយមកក៏មានការបោះឆ្នោតឃុំសង្កាត់អន្តរជាតិក៏គេពន្ធូដៃគេសប្បាយចិត្តគេអបអរសាទរនឹងលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ដែលបង្ហាញអំពីការចូលរួមសមភាពគ្នាចិនរិនពូក្រោយមកនៅទិដ្ឋភាពទី2ហេតុទី2នៃសម្ពីតអន្តរជាតិគឺក្នុងឆ្នាំ2017ក្រោយការបោះឆ្នោតឃុំសង្កាត់ដែលគណៈបកប្រជាជនកម្ពុជារៀបចំធ្វើការអនុម័តច្បាប់ជាលក្ខណៈឯកបកឯកតោភាគីរួមគ្នាស៊ីប្រាក់រឹតនៅក្នុងវិមានរដ្ឋសភាគឺអនុម័តច្បាប់គណៈបកនយោបាយចាប់ផ្ដើមពីការអនុម័តគណៈបកនយោបាយដើម្បីរំលោភទៅលើគណៈបកនយោបាយមួយទៀតនោះក៏កង្វល់អន្តរជាតិគេបានបញ្ចេញមោសាជាថ្មីហើយស្នើសុំឲ្យរដ្ឋាភិបាលនឹងធ្វើការពិចារណាទៅលើការអនុម័តច្បាប់គណៈបកនយោបាយជាពិសេសគឺមាត្រា45ថ្មីស្ទូន1នោះដែលអន្តរជាតិគេមិនចង់ឃើញដូច្នេះនេះជាដើមហេតុទី2ដែលអន្តរជាតិគេមើលមកឃើញថាដំណើរការនៃការគ្រប់គ្រងប្រទេសរបស់លោកហ៊ុនសែនក្នុងក្រុងភ្នំពេញដែលគេហៅរបបក្រុងភ្នំពេញហ្នឹងគឺបានធ្វើការរំលោភបំពានលើច្បាប់កម្ពុជារបស់ជាតិនិងរំលោភមកលើសិទ្ធិនយោបាយរបស់អ្នកនយោបាយមកពីគណៈបកជំទាស់ឬក៏គណៈបកប្រឆាំងជាពិសេសគឺគណៈបកសង្គ្រោះជាតិមិនត្រឹមតែប៉ុណ្ណោះក្នុងដើមឆ្នាំ2017និង
ពាក្យកណ្ដាលឆ្នាំ2017រដ្ឋាភិបាលរបស់លោកហ៊ុនសែនបានពង្រឹងនិងគ្រប់គ្រងអំណាចរបស់ខ្លួនតាមរយៈការកម្ចាត់គណៈបកប្រឆាំងនិងកម្ចាត់ប្រព័ន្ធផ្សព្វផ្សាយអេក្រិចយើងឃើញថារដ្ឋាភិបាលបានរៀបចំធ្វើពាក្យបណ្ដឹងយកលេសមិនបងពួនទៅលើកាសែត Cambodia Daily យើងឃើញរដ្ឋាភិបាលចាប់ផ្ដើមរុកគូនវិទ្យុអាស៊ីសេរីនិងរុកគូនដល់វិទ្យុ VOA នេះជាដើមហេតុនៃការជំរុញឲ្យអន្តរជាតិនឹងធ្វើការដាក់សម្ពាធមកលើរដ្ឋាភិបាលមិនមែនគណៈបកសង្គ្រោះជាតិមានឥទ្ធិពលមានអំណាចទៅប្តឹងអន្តរជាតិឲ្យដាក់សម្ពាធមកលើរបបក្រុងភ្នំពេញទេប៉ុន្តែគោលការណ៍របស់អន្តរជាតិគឺគេឃ្លាំមើលដំណើរការនៃការអនុវត្តសិទ្ធិនៃការអនុវត្តគោលការណ៍ប្រជាធិបតេយ្យនៅក្នុងប្រទេសដែលប្រកាសជំហរថាដើរតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកអាស្រ័យរដ្ឋធម្មនុញ្ញដូច្នេះអន្តរជាតិគេសម្លឹងមើលទៅលើការអនុវត្តច្បាប់ដែលផ្ទុយទៅលើរឿងពីរផ្ទុយទី1គឺផ្ទុយទៅលើច្បាប់រដ្ឋធម្មនុញ្ញផ្ទុយទី2គឺផ្ទុយទៅលើគោលការណ៍នៃរបបប្រជាធិបតេយ្យគេអនុវត្តគេពិនិត្យមើលទៅលើគោលការណ៍ទាំងហ្នឹងដល់ពេលរបបក្រុងភ្នំពេញដែលផ្ទុយពីគោលការណ៍ទាំងហ្នឹងទៅអន្តរជាតិគេដាក់សម្ពាធនេះជាលក្ខណ្ឌទី2នៃការធ្វើឲ្យមានសម្ពាធមកលើរបបក្នុងភ្នំពេញហើយបញ្ហាទី3ដូចថ្មរឿបឯណាឆ្នាំ2016គឺធ្វើបាបកឹមសុខាឲ្យកឹមសុខានៅក្នុងមន្ទីរឃុំឃាំងគឺនៅក្នុងទីបាក់ឃាំងនៅក្នុងទីបាក់ប៉ុន្តែដោយសារមើលឃើញថាអាចមានបញ្ហាទើបចរចាជាមួយកឹមសុខាឲ្យចេញមកបោះឆ្នោតស្ថានភាពនយោបាយធូរមួយកម្រិតប៉ុន្តែគេនៅក្លឹមមឺដដែលគេអត់បានដកការក្លឹមមឺរបស់គេទេហើយគីក៏បានអបអរសាទរសារជាថ្មីនៅការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់2017គីអបអរសាទរប៉ុន្តែគីបន្តជំរុញឲ្យការបោះឆ្នោតជាតិបោះឆ្នោតរដ្ឋសភានឹងឲ្យបានល្អដូចឃុំសង្កាត់គីបានផ្ដាំអញ្ចឹងហើយអង្គការអន្តរជាតិនិងអង្គការសហជីវជាតិគីបានដាក់ចេញជាអនុសាសន៍ឲ្យបន្តការកែតម្រង់បន្ថែមដើម្បីឲ្យបានឱកាសប្រកួតប្រជែងស្មើភាពគ្នាហើយរដ្ឋាភិបាលនឹងស្របច្បាប់គេបានឲ្យអនុសាសន៍អញ្ចឹងប៉ុន្តែរដ្ឋាភិបាលក្រុងភ្នំពេញរបបហ៊ុនសែននេះមិនបានធ្វើតាមអនុសាសន៍របស់អន្តរជាតិដែលគេបានដាក់ឲ្យទេហើយមិនត្រឹមតែមិនបានអនុវត្តតាមអនុសាសន៍របស់អន្តរជាតិទេគឺ2017ចុងឆ្នាំ2017បានធ្វើការរំខានតទៅទៀតគឺរំខានដល់ប្រព័ន្ធផ្សព្វផ្សាយរំខានដល់ការបង្កើតច្បាប់មួយគឺច្បាប់គណៈបកនយោបាយនេះជាកត្តាទី2ឬក៏ហេតុទី2នៃសម្ពាធអន្តរជាតិហេតុទី3សម្ពាធអន្តរជាតិដែលដាក់សង្កត់សម្ពាធនឹងមានន័យថាសង្កត់ឲ្យធ្ងន់កកគឺធ្ងន់កហ៊ុនសែននិងបពុសម្ពាធដល់ធ្ងន់កមើលហ៊ុនសែននិងបពុរបស់ខ្លួនគឺក្រោយ16វិច្ឆិកាឆ្នាំ2017ក្រោយពីរំលាយគណៈបកសង្គ្រោះជាតិហើយនោះអន្តរជាតិចាប់ផ្ដើមតាំងពីខែ12ឆ្នាំ2017គឺសហរដ្ឋអាមេរិករៀបចំបង្កើតច្បាប់ទី1គឺ5754/2412រួមទាំងការហាមឃាត់បិទទិដ្ឋាការមិនអោយជនប្រដ័យការចូលសហរដ្ឋអាមេរិកបើយើងមើលជាដើមហេតុលំហនេះដើមហេតុគឺ
មិនមែនដោយពួកជនផ្ដាច់ការធ្វើអត្ថាធិប្បាយហើយនឹងអនុសាសន៍របស់ឧត្តមក្រុមប្រឹក្សាគូក្រលអយអនុសាសន៍ទៅរដ្ឋាភិបាលនៅក្រលរដ្ឋាភិបាលនៅកន្លែងប្រជុំកាលពីម្សិលមិញនោះទេឧត្តមក្រុមប្រឹក្សាគូក្រលឆ្លើយយករួចខ្លួនដោយខ្លួនជាគូថាគ្រាន់តែជាអ្នកផ្ដល់គំនិតរីឯការគិតយ៉ាងណាអាស្រ័យលើរដ្ឋាភិបាលប៉ុន្តែពាក្យថាឧត្តមក្រុមប្រឹក្សាគូក្រលមានន័យថាគូធំកំពូលគូធំធំព្រោះគេដាក់ឧត្តមគូក្រលហើយហ្នឹងអញ្ចឹងគូទាំងនោះមានគូសំណងដូមានគូពេជ្រស្រស់គូច្រើនណាស់គូប្រមាណក្បាលហ្នឹងសិតតែជាឧត្តមគូហើយឧត្តមគូមានន័យថាគូធំធំគូដែលហ៊ុនសែនបគូដែលនៅក្នុងនឹមហ៊ុនសែនដូច្នេះពួកគូក្រលហ៊ុនសែនទាំងអស់ដែលចូលរួមប្រជុំនឹងមិនអាចធ្វើសេចក្តីថ្លែងការណ៍ថាសម្ពីតអន្តរជាតិមកលើរបបក្រុងភ្នំពេញនេះមកពីគណៈបកសង្គ្រោះជាតិដោយឧត្តមគូក្រលបានធ្វើសេចក្តីថ្លែងការណ៍ទេហើយអាត្មាចង់ចម្រើនពរដល់ញាតិញោមជនរួមជាតិថាឧត្តមគូក្រលនេះរੂខុសមកហើយឧត្តមគូក្រលនេះរੂឯណាមករំលងអាត្រៀតអញ្ចឹងនឹងគូធម្មតាវារੂពីល្ងាចវារੂពីលព្រឹកវារੂពីលថ្ងៃតែឧត្តមគូក្រលរបស់ហ៊ុនសែននេះរੂកណ្ដាលអាត្រៀតរੂក្នុងពីលដែលមិនគូរੂគឺបានរੂថារੂនឹងគឺសេចក្តីថ្លែងការណ៍ណាចំណានពូថ្មប្រៀបធៀបឯងឧត្តមគូក្រលបានរੂថាសម្ពីតអន្តរជាតិដោយសារគណៈបកប្រឆាំងនឹងប្តឹងអញ្ចឹងសូមញាតិញោមអ្នកស្រឡាញ់គណៈបកប្រឆាំងញាតិញោមអ្នកផ្ដល់ទំនុកចិត្តនិងក្តីសង្ឃឹមមកលើគណៈបកសង្គ្រោះជាតិសូមកុំអស់សង្ឃឹមព្រោះគណៈបកសង្គ្រោះជាតិមានអាមេរិកគណៈបកសង្គ្រោះជាតិនឹងមាន EU ពីមុនអាត្មាមិនបានគិតដល់ថាគណៈបកសង្គ្រោះជាតិនឹងមានដៃគូជាមួយនឹងអ្នកប្រជាធិបតេយ្យប្រទេសសេរីល្អធំដល់ប៉ុណ្ណឹងឯងប៉ុន្តែស្រាប់តែឃើញរដ្ឋាភិបាលចេញសេចក្តីថ្លែងការណ៍នឹងប្រើគូម៉ាក្រលគឺគូសំណងដូគូពេជ្រស្រស់នឹងអយមរੂកណ្ដាលអាត្រៀតនឹងថាគណៈបកសង្គ្រោះជាតិនឹងមានការសហការជាមួយនឹងសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកដើម្បីដាក់សម្ពាធមកលើរដ្ឋាភិបាលហ៊ុនសែនអញ្ចឹងមានន័យថាគណៈបកសង្គ្រោះជាតិនឹងមានអធិបុលនឹងមានការទូតយ៉ាងស្អិតរមួតជាមួយនឹងអន្តរជាតិអញ្ចឹងបើឧត្តមក្រុមប្រឹក្សាគូក្រលដឹងថាគណៈបកសង្គ្រោះជាតិមានដៃគូធំអញ្ចឹងគូតែអយគំនិតទៅរដ្ឋាភិបាលនឹងកុំរឹតបិទកុំដាក់សម្ពីតកុំរំលាយពីព្រោះគណៈបកសង្គ្រោះជាតិនឹងរំលាយមិនបានទេព្រោះមានសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកជាដៃគូបើបានដឹងខ្លួនអញ្ចឹងហើយអយយុបល់ទៅម្ចាស់គូផងគឺគូម្ចាស់គូគឺហ៊ុនសែនអញ្ចឹងមមសំណងដូពេជ្រស្រស់វិលៀមកាំងហើយប្រមាណនេះកែមរិទ្ធិសិទ្ធអីស្អីស្អីនឹងគឺសិតតែជាគូដែលនៅក្នុងនឹមហ៊ុនសែនថ្មចាំច្បាស់ណាស់ថ្ងៃ22សីហា2016ហ៊ុនសែនប្រើពាក្យថាត្រូវដល់ពេលវេលាគីងសេះចូលក្រលប៉ុន្តែសេះនឹងវាល្អជាងគូបន្តិចវាមាននីជាងគូបន្តិចទៅអាត្មាមិនប្រាប់មិនប្រើភាសាហ៊ុនសែនថាគីងសេះចូលក្រលអាត្មាប្រើពាក្យថាគីងគូចូលក្រលចន្ទិនពូអញ្ចឹងអ្នកកំពុងរੂចេញពីវិមានទីស្តីការគណៈរដ្ឋាភិបាលគណៈរដ្ឋមន្ត្រីនឹងគឺជាគូរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនដែលរੂខុសមករੂមករំលងអាត្រៀតធម្មតាគូរੂពេលល្ងាចរੂពេលព្រឹក
ហើយអាត្មាថាគូរូនឹងគឺសេចក្តីថ្លែងការណ៍របស់ឧត្តមក្រុមប្រឹក្សាគូក្រលយើងមិនអាចហៅថាជាសេចក្តីថ្លែងការណ៍ទេព្រោះគ្មានមូលដ្ឋានពិនិត្យទៅលើអង្គហេតុច្បាស់លាស់ហេតុដែលធ្វើឲ្យសម្ពាធអន្តរជាតិមកលើរដ្ឋាភិបាលហេតុទី1គឺចាប់កឹមសុខាទៅឃុំឃាំងនៅក្នុងទីស្នាក់ការបកទី2គឺអនុម័តច្បាប់គណៈបកនយោបាយទី3គឺរំលាយគណៈបកសង្គ្រោះជាតិនេះជាដើមហេតុធំធំទាំង3នៃការជំរុញឲ្យមានសម្ពាធអន្តរជាតិតើពន្យល់មើលតើមែនគណៈបកសង្គ្រោះជាតិប្តឹងទេហើយក្រោយពីរំលាយគណៈបកសង្គ្រោះជាតិខាងសហគមន៍អន្តរជាតិមានសហរដ្ឋអាមេរិកគេចាប់ផ្ដើមរឹតបន្តឹងទី1មិនឲ្យចូលស្រុកគេដើម្បីឲ្យកែខ្លួនឲ្យគូនឹងឈប់ស៊ីស្រូវគេណាគូហ៊ុនសែននឹងស៊ីស្រូវគេសម្បំណាស៊ីស្រូវនឹងគឺថាស៊ីកៅអីគេចិនដល់ពូស្រូវរបស់នាយកប្រជាធិបតេយ្យគឺ5,700នាក់ជាសមាជិកក្រុមប្រឹក្សាគុំសង្កាត់ក្រុមប្រឹក្សារដ្ឋនីខេត្តក្រុងនិងសមាជិករដ្ឋសភា55នាក់នឹងជាស្រូវរបស់នាយកប្រជាធិបតេយ្យជាស្រូវរបស់ប្រជាពលរដ្ឋខ្មែរហើយហ៊ុនសែនស៊ីស្រូវគេអស់ហើយយកគូមកដាក់ក្រលវិញហើយថាអោយគូនឹងរູ້ថាមិនបានស៊ីស្រូវគេទេអញ្ចឹងអាវីដែលហ៊ុនសែនអោយគូរੂនេះគឺរੂដើម្បីការពារហ៊ុនសែនទេប៉ុន្តែមើលយូរយូរទៅហ៊ុនសែនគូដូចតែគ្នាចិនដានពូហ៊ុនសែនក៏គូដែរចិនដានពូពួកគេងគូចូលក្រលគូស៊ីស្រូវគេគ្រាន់តែគេងគូចូលក្រលប៉ុន្តែអ្នកស៊ីស្រូវមិនគូទេគូគ្រាន់តែរੂគូគ្រាន់តែទីមកលភ្ជូស្រែអោយហ៊ុនសែនទេអ្នកស៊ីស្រូវមែនទេហ៊ុនសែនទេគូគ្រាន់តែជួយបានជាកម្លាំងធ្វើស្រូវធ្វើអង្ករទេប៉ុន្តែអ្នកស៊ីអង្ករស៊ីស្រូវអ្នកលួចស្រូវរួចអង្ករលួចក្អី55អាសនៈលួចក្រុមប្រឹក្សាឃុំសង្កាត់លួចព្រឹទ្ធសភាគឺហ៊ុនសែនអ្នកលួចហ៊ុនសែនអ្នកលួចស៊ីស្រូវគេដូច្នេះបើហ៊ុនសែនអ្នកស៊ីស្រូវគូតាហ៊ុនសែនចេញមកដោះស្រាយមិនហ៊ុនសែនស៊ីស្រូវហើយឲ្យគូរੂទេចិនរិនពូអញ្ចឹងហ៊ុនសែនស៊ីស្រូវស្រូវគណៈបកសង្គ្រោះជាតិគូតាហ៊ុនសែននឹងចេញមកទទួលខុសត្រូវចំពោះការលួចស៊ីស្រូវគេហ្នឹងណានពូហើយដើមហេតុទាំង3នេះគឺជាដើមហេតុដែលធ្វើឲ្យអន្តរជាតិដាក់សម្ពាធមកលើហ៊ុនសែនមិនដកដៃហើយឥឡូវអាត្មាសូមវិលត្រឡប់ទៅលើខ្លឹមសារដើមដែលហ៊ុនសែនបញ្យុះហើយនឹងជំរុញឲ្យអន្តរជាតិដាក់សម្ពាធមកលើរបបរបស់លោកលោកមិនខ្វល់អីទេចង់ធ្វើអីធ្វើទៅប៉ុន្តែក្រោយមកហ៊ុនសែនក៏មានការខឹងសម្បាថាអន្តរជាតិនឹងមានបំណងចង់ធ្វើបាបរបបរបស់លោកប៉ុន្តែលោកភ្លេចពាក្យខាងដើមរបស់លោកលោកពន្យុះអោយអន្តរជាតិធ្វើចិនដានពូឥឡូវស្ដាប់សម្ដីហ៊ុនសែនសិនមុននឹងខ្ញុំលើកទឹកចិត្តឲ្យអឺរ៉ុបនិងអាមេរិកបង្កកទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជាខ្ញុំលើកទឹកចិត្តថែមិនចាំបាច់គម្រាមទេទៅទៅតែប្រកែតែធ្វើទៅកុំយកអធិបតេយ្យជាតិទៅដូរជាមួយជំនួយកុំយកសន្តិភាពរបស់ប្រទេសទៅដូរជាមួយជំនួយឥឡូវចង់ណានាចាត់ការកម្ពុជាតាមវិធីណាចាត់តោះតែកម្ពុជាត្រូវរឹងមាំចំពោះគោលការណ៍ការពារឯករាជ្យអធិបតេយ្យជាតិរបស់ខ្លួនបើកម្ពុជាអនុវត្តច្បាប់កម្ពុជាមិនបានផងចាំបាច់ទៅធ្វើកម្ពុជាទៅអីចាំបាច់ធ្វើប្រទេសមួយទៅអីឥឡូវចង់ធ្វើអីទៅ
ចង់ឲ្យបងប្អូនបងប្អូនប្រទេសខ្លះខាងឡើងដាក់តនកម្មណាហើយរឿងតនកម្មមិនមានស្អីផ្លែទេខ្ញុំគិតថានយោបាយរបស់ខ្ញុំមកជីវិតនេះគឺតនបាត់តនខុសបាត់តនធ្វើឲ្យប្រជាជនខ្លះអានៅនេះក៏មកចាប់កម្រៀងនេះបកាយការធ្វើតើនីតិវិធីប្រមាណខែតបចេញនីតិវិធីនោះរួចហើយបន្តទៅប្រមាណខែរួចហើយក៏កំសំពីទៅណាចាប់ទៅបោះកថាទៅបោះណាឯងតាក់ទិនជាមួយនឹងទៅនេះកម្មសេរីនិងកតបកិច្ចរបស់ណាឯងជួយចំពោះប្រទេសក្រីក្រយ៉ាងម៉េចចិនរ៉ាន់ពូដូចញាតញោមស្ដាប់អំបាញ់មិញហើយប៉ុនសិលេងព្រះដាច់ពីខាងដើមអាត្មាបានធ្វើតេសសិលេងហ៊ុនសែនបានពន្យុះអោយអន្តរជាតិនឹងដាក់សម្ពីតហើយបង្កក់ទ្រព្យសម្បត្តិហើយគាត់បានលើកឡើងថាសម្ពីតអន្តរជាតិនឹងគ្មានស្អីទេអត់មានប្រយោជន៍អីទេហើយគាត់ជំរុញឲ្យដាក់ទុនកម្មឡូវស្ដាប់សារថ្មីមើលក្រែងថាវាមិនមែនក្រែងថាស្ដាប់មិនឮឲ្យស្ដាប់ឲ្យពីរដងមើលកុំឲ្យថាវាភាសានឹងអាត្មាក្រឡៃចិនតិនពូសូម5ទៅខ្ញុំលើកទឹកចិត្តឲ្យអឺរ៉ុបនិងអាមេរិកបង្កក់ទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជាខ្ញុំលើកទឹកចិត្តថែមិនចាំបាច់គម្រាមទេថាដល់ដៃប្រកែដៃទៅកុំយកអធិបតេយ្យជាតិទៅដូរជាមួយជំនួយកុំយកសន្តិភាពរបស់ប្រទេសទៅដូរជាមួយជំនួយឥឡូវចង់ណាស់ណាចាត់ការកម្ពុជាតាមវិធីណាចាត់តោះតែកម្ពុជាត្រូវរឹងមាំពកលការការពារឯករាជ្យអធិបតេយ្យជាតិរបស់ខ្លួនបើកម្ពុជាអនុវត្តច្បាប់កម្ពុជាមិនបានផងចាំបាច់ទៅធ្វើកម្ពុជាទៅអីចាំបាច់ធ្វើប្រទេសមួយទៅអីឥឡូវចង់ធ្វើអីទៅចាំឲ្យបងប្អូនបងប្អូនប្រទេសខ្លះខាងឡើងដាក់តនកម្មហើយរឿងតនកម្មពោចិនដឹងពោដោយញាតញោមបានឃើញហើយគាត់ថាគាត់លើកទឹកចិត្តគាត់ផ្ដាំមូសហរដ្ឋអាមេរិកគាត់ផ្ដាំមូសហគមន៍អឺរ៉ុបហើយគាត់លើកទឹកចិត្តឲ្យសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបហ្នឹងដាក់ទណ្ឌកម្មនិងបង្កក់ទ្រព្យសម្បត្តិមកលើរបបគាត់ទៅដូច្នេះដើមហេតុនៃការដាក់សម្ពាធមកលើរបបក្រុងភ្នំពេញបច្ចុប្បន្ននេះអាត្មារៀបពីខាងដើមថាមានហេតុ3ហេតុទី1គឺធ្វើទរណកម្មឃុំឃាំងលោកកឹមសុខាពីឆ្នាំ2016ហេតុទី2គឺក្រោយការបោះឆ្នោតឃុំសង្កាត់នឹងគឺរៀបចំអនុម័តច្បាប់គណៈបកនយោបាយហេតុទី3គឺ16វិច្ឆិការំលាយគណៈបកសង្គ្រោះជាតិប៉ុន្តែហេតុទី4បន្ថែមដែលមកពីកតាហ៊ុនសែនខ្លួនឯងនឹងគឺហ៊ុនសែនជំរុញនិងលើកទឹកចិត្តឲ្យសហគមន៍អន្តរជាតិនឹងដាក់ទណ្ឌកម្មមកលើរបបលោកដូច្នេះឥឡូវរដ្ឋាភិបាលរបស់គណៈបកប្រជាជនហើយនឹង
រដ្ឋាភិបាលរបស់ហ៊ុនសែនរបបហ៊ុនសែនរបបក្រុងភ្នំពេញហ្នឹងគូតែចាប់ផ្ដើមទទួលខុសត្រូវដោយខ្លួនឯងខ្លួនឯងកុំចោតប្រកាន់ថាគណៈបកសង្គ្រោះជាតិនឹងជាដើមហេតុនៃសម្ពាធគណៈបកសង្គ្រោះជាតិជាគណៈបករងគ្រោះអ្នកប្រជាធិបតេយ្យជាអ្នករងគ្រោះហើយទទួលបានការជ្រុំជ្រែងជួយការពារសិទ្ធិការពារសេរីភាពពីសហគមន៍អន្តរជាតិហើយមិនមែនគណៈបកសង្គ្រោះជាតិនឹងជាដើមហេតុនៃបញ្ហាមិនមែនលោកសំនៀងស៊ីលោកកឹមសុខាជាដើមហេតុនៃបញ្ហាសម្ពាធអន្តរជាតិទេគឺដើមហេតុនៃបញ្ហាសម្ពាធអន្តរជាតិដោយថ្មរឿមម្ដងហើយម្ដងទៀតមកពីធ្វើបាបកឹមសុខាមកពីអនុម័តច្បាប់គណៈបកនយោបាយមកពីរំលាយគណៈបកសង្គ្រោះជាតិមកពីហ៊ុនសែននឹងពន្យុះឲ្យលើកទឹកចិត្តឲ្យសហគមន៍អន្តរជាតិនឹងដាក់ទណ្ឌកម្មឲ្យហ៊ុនសែនស្មានមិនដល់ថាទណ្ឌកម្មអន្តរជាតិនឹងធ្វើឲ្យទីផ្សារអន្តរជាតិនឹងរួមតូចធ្វើឲ្យរបបរបស់ពួកគាត់នឹងមានការកម្រាមកំហែងខ្លាំងហើយរាល់ថ្ងៃយើងមើលឃើញថារដ្ឋាភិបាលខំប្រឹងធ្វើទំនាក់ទំនងដោយលំអៀងទាំងស្រុងទៅលើរបបពេកាំងក្រុងពេកាំងប៉ុន្តែក្រោយពីហ៊ុនសែនបានវិលត្រឡប់មកពីក្រុងពេកាំងវិញមើលឃើញថាក្រុងពេកាំងមិនអាចជួយហ៊ុនសែនបានក្រុងពេកាំងមិនអាចទ្រទ្រង់អំណាចនិងសេដ្ឋកិច្ចឲ្យហ៊ុនសែនបន្តការក្តោបដាក់អំណាចបានទើបហ៊ុនសែនត្រឡប់មកវិញប្រើគូម៉ាក្រុលប្រើមន្ត្រីនៅក្នុងជួររដ្ឋាភិបាលក្រុងភ្នំពេញរបស់ខ្លួនឲ្យធ្វើការថ្លែងការពីអំពីទង្វើរបស់ពួកខ្លួននឹងថាជាទង្វើត្រឹមត្រូវប៉ុន្តែមិនមែនទេទង្វើដើមហេតុដោយថ្មរឿបហ្នឹងហេតុទាំង4ហ្នឹងត្រូវយកទៅចងចាំហេតុ1គឺធ្វើទរណកម្មកឹមសុខាហេតុ2អនុម័តច្បាប់គណៈបកនយោបាយហេតុ3រំលាយគណៈបកសង្គ្រោះជាតិហេតុ4ហ៊ុនសែនជំរុញឲ្យអន្តរជាតិនឹងដាក់សម្ពាធនិងបង្កក់ទ្រព្យសម្បត្តិហើយឲ្យធ្វើអីធ្វើទៅហ៊ុនសែនមិនខ្វល់ហ៊ុនសែនអត់ខ្វល់ទាំងអស់ប៉ុន្តែក្រោយពីអន្តរជាតិគេអនុវត្តទៅតាមគោលការណ៍នៃកិច្ចព្រមព្រៀងទៅលើប្រពន្ធអនុគ្រោះពន្ធរបស់គេបែជាគណៈបកប្រជាជនប្រើគូម៉ាក្រុលប្រើមន្ត្រីមកក្រុងភ្នំពេញឲ្យមកចោតប្រកាន់ថាមកពីមានគណៈបកប្រឆាំងទើបមានសម្ពាធអន្តរជាតិមែនទេដើមហេតុនៃសម្ពាធអន្តរជាតិគឺមកពីរដ្ឋាភិបាលខ្លួនឯងនឹងបង្កើតហេតុទាំង4ខាងដើមដោយថ្មបានរៀបរៀងបំបញ្ញមិញនឹងអញ្ចឹងឥឡូវដំបងដៃឡើងគណៈបកប្រជាជនចេញសេចក្តីថ្លែងការណ៍ដោយក្រសួងពាណិជ្ជកម្មដូចញាតញោមឃើញនៅក្នុងសេចក្តីថ្លែងការណ៍នេះគឺក្រសួងពាណិជ្ជកម្មថ្លែងការថាមានការសោកស្ដាយចំពោះទង្វើរបស់សហគមន៍អឺរ៉ុបដែលដាក់សម្ពាធមកលើប្រជាកសិករកម្ពុជាគឺឲ្យបង់ពន្ធលើអង្ករប៉ុន្តែក្រោយពីគណៈបកប្រជាជនមើលឃើញថាបើសិនជាបញ្ចេញសេចក្តីថ្លែងការណ៍យ៉ាងនេះអាចនឹងធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់ប្រជាពលរដ្ឋថាប្រពន្ធ EBA ចូលមកដល់ហើយអញ្ចឹងបានគណៈបកប្រជាជនចេញសេចក្តីថ្លែងការណ៍មួយទៀតថាសូមប្រជាពលរដ្ឋខ្មែរកុំយល់ច្រឡំការបង់ពន្ធលើអង្ករមិនមែនមកពីគេអនុវត្តគោលការណ៍ EBA ទេគឺមកពីប្រជាពលរដ្ឋអ៊ីតាលីប្តឹងឃើញទេប្រជាពលរដ្ឋបានទទួលព័ត៌មានគ្រប់គ្រាន់ក៏ចេញបកគណៈបកប្រជាជនកម្ពុជាប៉ុន្តែដោយសារមានអ្នកវិភាគមានអ្នកគិតស៊ីជ្រម្រៅយើងបានតាមដានឃើញថាគណៈបកប្រជាជននឹងមានការភ័យខ្លាចមិនហ៊ានចេញសេចក្តីថ្លែងការណ៍ហើយរិះសាសេចក្តីថ្លែងការណ៍ដដែលនេះគឺគណៈបកប្រជាជនបានកែសេចក្តីថ្លែងការណ៍ថាការបងពួនលឺអង្គមិនមែនជាក្របខណ្ឌ EBA ប៉ុន្តែលិខិត
ដំបូងដៃឡើងនេះរបស់ក្រសួងពាណិជ្ជកម្មនឹងថាសម្ដែងការសោកស្ដាយដោយសហគមន៍អឺរ៉ុបនឹងវៃពួនមកលឺអង្គជាផ្នែកនៃ EBA អានឹងគណៈបច្ចិជនរត់ទៅលៀងខ្លួនប៉ុនលៀងអត់រួចដោយសារសេចក្តីថ្លែងការណ៍នឹងចេញមកដល់ដៃអ្នកវិភាគចេញមកដល់ដៃអ្នកនយោបាយថៃគេរិះសាឯកសារនឹងទុកទៅគណៈបច្ចិជននឹងលៀងខ្លួនមិនរួចលៀងខ្លួនអត់រួចទេចន្ទនពូហើយមួយទៀតសារាចរណែនឹមសារាចរណែនឹមចេញដោយរដ្ឋាភិបាលរបស់ហ៊ុនសែនរបបហ៊ុនសែនដែលមានចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីហ៊ុនសែននឹងផ្ទាល់តែម្ដងគឺណែនឹមអយប្រជាពលរដ្ឋខ្មែរធ្វើស្រែតែមួយដងធ្វើស្រែប្រាំងតែម្ដងក្នុងឆ្នាំ2019នេះដោយយល់លេសថាអាកាសធាតុឆ្នាំ2019នេះនឹងរីងស្ងួតខ្លាំងមិនអាចមានទឹកស្រោចស្រពស្រូវដំណាំបានគ្រប់គ្រាន់ទេសូមឲ្យទុកទឹកដែលមានតាមបឹងតាមតាពាងទុកធ្វើដំណាំហូបប៉ុន្តែលេសមើលឯកសារទាំងពីរនេះមើលសេចក្តីថ្លែងការណ៍និងសារាចរទាំងពីរនេះគឺបញ្ជាក់បានច្បាស់ហើយថាគណៈបកប្រជាជនព្រួយបារម្ភក្រែងពលរដ្ឋខ្មែរធ្វើស្រែប្រាំងបានច្រើនហើយវាគៀងស្រូវអង្គរដូចឆ្នាំ2015នៅឆ្នាំ2015និង2016កសិករកម្ពុជានៅក្រុងបាត់ដំបងនិងនៅទូទាំងខេត្តបាត់ដំបងធ្វើស្រូវប្រាំងបានកើតច្រើនហើយទីផ្សារអង្គរនិងទីផ្សារស្រូវនៅខេត្តបាត់ដំបងឆ្នាំនឹងគឺធ្លាក់ចុះមែនទែនរហូតដល់មានបាតកម្មនៅស្រុកបាវិលហើយនិងនៅលង់វិលបាតកម្មដឹកស្រូវមកពេញទីក្រុងបាត់ដំបងហើយនៅក្នុងខណៈពេលនឹងទីផ្សារអង្គរនៅតែមានកម្រិតខ្ពស់ហើយអនុគ្រោះពន្ធពីសហគមន៍អឺរ៉ុបផងរដ្ឋាភិបាលហ៊ុនសែនមិនអាចរកទីផ្សារលក់ស្រូវលក់អង្ករបានធ្វើឲ្យប្រជាពលរដ្ឋនឹងរងនៃផលប៉ះពាល់អំពីតម្លៃស្រូវចុះថោកទៅប្រជាពលរដ្ឋកើតការខឹងសម្បារលើបន្តវ៉ាតាមដងផ្លូវនៅខេត្តបាត់ដំបងហើយបើសិនជាមកដល់ទិដ្ឋភាពឥឡូវនេះប្រពន្ធនៃការអនុគ្រោះពន្ធត្រូវបានគេកាត់ផ្ដាច់ឲ្យពន្ធលើអង្ករគេឲ្យបង់ជាង100ដុល្លារក្នុងមួយតោនទៀតតើហ៊ុនសែនមានច្រកឯណាក្រៅពីប្រកាសថាឆ្នាំ2019នេះរដូវប្រាំងមានរយៈពេលយូរហើយគ្រោះរីងស្ងួតក៏មានខ្លាំងសូមប្រជាពលរដ្ឋកុំបន្តធ្វើស្រូវប្រាំងពីរដងក្នុងមួយឆ្នាំមិនមែនមានន័យថាអត់ទឹកធ្វើស្រែមិនមែនមានន័យថាអត់ទឹកស្រោចស្រូវទេមានន័យច្បាស់ក្រឡែតដូចក្នុងឯកសារទាំងពីរនេះបញ្ជាក់ហើយថាដោយសារក្រែងពលរដ្ឋធ្វើស្រូវកើតច្រើនរោទីផ្សារលក់អំបានក៏កើតការតវ៉ាបាតកម្មប្រឆាំងនឹងរបបរបស់ខ្លួនទើបយល់លេសគ្រោះធម្មជាតិអញ្ចឹងហ៊ុនសែននេះបោកប្រជាពលរដ្ឋមិនមែនបោកត្រឹមតែរឿងសាមញ្ញធម្មតានៃការមិនទទួលខុសត្រូវទេឥឡូវខ្ចីនៃធម្មជាតិយកមកបោកទៀតគឺខ្ចីគ្រោះរីងស្ងួតខ្ចីទឹកខ្ចីភ្លៀងខ្ចីផ្គរណាហ៊ុនសែនខ្ចីទាំងផ្គរទៀតឥឡូវហ្នឹងថាដោយសារឆ្នាំនេះនឹងមានផ្គររន្ទះខ្លាំងណាអត់មានទឹកហើយខ្យល់ខ្លាំងឃើញទេហ៊ុនសែនបោកផ្គរហ៊ុនសែនបោកខ្យល់ហ៊ុនសែនបោកទឹកហ៊ុនសែនមានបទពិសោធន៍បោកប្រជាពលរដ្ឋខ្មែរ40ឆ្នាំប៉ុន្តែបោកមិនបានយើងបានដឹងឥឡូវហ៊ុនសែនចេញសារាចរណែនាំបោកថាឆ្នាំនេះនឹងផ្គរខ្លាំងឆ្នាំនេះនឹងរីងស្ងួតខ្លាំងខ្យល់ខ្លាំងផ្គរមានតែប៉ះពាល់អីស្រូវនោះផ្គរមានតែបង្កបញ្ហាអីដល់ស្រូវនោះបញ្ហាដល់ស្រូវផ្គរនេះបញ្ហាដល់ស្រូវគឺទីផ្សារតើទីផ្សារលក់អង្ករតើដូច្នេះសូមញាតញោមជនរួមជាតិខ្មែរសូមកុំឈប់ធ្វើស្រែកុំចាញ់បោកហ៊ុនសែនហើយឈប់ធ្វើស្រែ
ធ្វើស្រែប្រាំងឲ្យច្រើនទៅហើយបើលក់ស្រូវមិនបានអ្នកដែលបង្កបញ្ហាដល់បញ្ហាខ្មែរគឺហ៊ុនសែននេះឯងមិនមែនគណៈបកប្រឆាំងមិនមែនគណៈបកសង្គ្រោះជាតិមិនមែនសហគមន៍អឺរ៉ុបអ្នកបង្កបញ្ហាដល់ទីផ្សារអង្គរទេគឺគណៈបកប្រជាជននឹងអ្នកបង្កើតបញ្ហាមិនព្រមដោះស្រាយនយោបាយជាមួយនឹងសហគមន៍អន្តរជាតិញាតិញោមមិតាជ្រាបថាបញ្ហានៃដំណោះស្រាយនយោបាយក្នុងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នមិនស្ថិតនៅក្នុងដៃរបស់គណៈបកសង្គ្រោះជាតិគឺលោកសំរៀងស៊ីនិងលោកកឹមសុខាទេស្ថានភាពនយោបាយឥឡូវគឺស្ថិតនៅលើសហគមន៍អឺរ៉ុបដែលត្រូវចរចាសម្របសម្រួលជាមួយនឹងរបបក្រុងភ្នំពេញបច្ចុប្បន្ននេះអញ្ចឹងសូមញាតិញោមសារជាថ្មីវិលត្រឡប់មកលើសារាចររបស់ហ៊ុនសែនថាកុំអោយធ្វើស្រែណាគឺហ៊ុនសែនព្រួយបារម្ភក្រែងពរដ្ឋធ្វើស្រែបានស្រូវលក់មិនដាច់អញ្ចឹងដើម្បីយកលេះលៀងខ្លួនកុំអោយពរដ្ឋខឹងនឹងខ្លួនខ្លាំងពេកគឺយកថាមានគ្រោះរីងស្ងួតនិងផ្គររន្ទះខ្លាំងក្នុងឆ្នាំ2019មិនគួរធ្វើស្រែពីរដងទេប៉ុន្តែធៀបពិតផលអវិជ្ជមាននៅខាងមុខក្រែងពរដ្ឋធ្វើស្រូវកើតខ្លាំងរោទីផ្សារលក់មិនបានឡើងមកតវ៉ាប្រឆាំងនឹងរបបក្រុងភ្នំពេញដូច្នេះហើយបានគេចេញសេចក្តីថ្លែងការណ៍នឹងពង្វែដានហេតុអវីបានមុនរដ្ឋាភិបាលមួយសប្តាហ៍មុនឬក៏មួយអាទិត្យមុនបានចេញសេចក្តីថ្លែងការណ៍ពីរឿងអាកាសធាតុប៉ុន្តែឥឡូវហ៊ុនសែនចេញសេចក្តីថ្លែងការណ៍មួយឆ្នាំមុនអាកាសធាតុរីងស្ងួតច្រើនពោអញ្ចឹងមានន័យថាមិនមែនហ៊ុនសែនចេញសេចក្តីរាជរណែនាំដល់ប្រជាពលរដ្ឋឲ្យទប់ស្កាត់និងរក្សាទឹកឃុំធ្វើស្រែពីរដងនេះក្នុងបំណងការពារដោយសារអាកាសធាតុរីងស្ងួតទេគឺក្នុងបំណងការពារកុំឲ្យពលរដ្ឋធ្វើស្រូវច្រើនបានណែណែរោទីផ្សារលក់មិនឃើញក៏មកបាតកម្មនឹងខ្លួនអញ្ចឹងអ្វីដែលជាសារាចរណែនាំនេះគឺជាសារាចរការពារខ្លួនមិនមែនសារាចរការពារពលរដ្ឋទេសារាចរការពារកុំអោយមានបាតកម្មប្រឆាំងនឹងខ្លួនក្រោយពីស្រូវអង្ករកើនឡើងហើយបើសិនជាហ៊ុនសែនហាមឃាត់មិនអោយពលរដ្ឋធ្វើស្រូវធ្វើអង្ករដើម្បីផលិតលក់អោយទៅបានជាកម្រៃប្រាក់ដុល្លារចិញ្ចឹមជីវិតមានជីវភាពឡើងច្រើនជីវភាពប្រសើរឡើងមានន័យថាចេតនានៃការចេញសារាចរណែនាំនេះគឺក្រមរបបក្រុងភ្នំពេញចង់អោយប្រជាពលរដ្ឋនឹងក្ររបបក្រុងភ្នំពេញដោយហ៊ុនសែននឹងមិនចង់អោយពលរដ្ឋនឹងបង្កើតរបបកសិកម្មក្រែងហ៊ុនសែននិយាយថាប្រទេសខ្មែរនឹងគឺកសិកម្មឧស្សាហកម្មចម្រុះណាមានតាំងពីស្រូវមានតាំងពីកបាសតន្លងមីងកចុះឥឡូវមិនក៏ចេញសារាចរណែនាំមិនអោយគេធ្វើស្រូវទៅអីរឿងចេញសារាចរណែនាំមិនអោយធ្វើស្រូវមិនមែនមកពីអាកាសធាតុផ្គររន្ទះទេមិនមកពីអត់ទឹកទេគឺមកពីហ៊ុនសែនវិភាគមើលឃើញខាងមុខច្បាស់ថាបើសិនជាពលរដ្ឋធ្វើស្រូវមករដូវ3ដងមានស្រូវផ្សារម្ដងស្រូវប្រាំង2ដងហើយបើធ្វើដល់ទៅ3ដងមានន័យថាស្រូវអង្គរកើនឡើងរោទីផ្សារលក់មិនបានពលរដ្ឋធ្វើបាតកម្មប្រឆាំងហ៊ុនសែនដូច្នេះហ៊ុនសែនខ្ចីធម្មជាតិយកមកបោកប្រជាពលរដ្ឋគឺខ្ចីផ្គោខ្ចីភ្លៀងខ្ចីខ្យល់ថាមានបញ្ហាខ្លាំងទើបហាមឃាត់ប្រជាពលរដ្ឋនឹងណែនាំមកដល់ប្រជាពលរដ្ឋធ្វើស្រូវ2ដងស្រូវប្រាំងណាបោកតាំងផ្សារម្ដង3ដងបើធ្វើដល់តែ3ដងហ៊ុនសែនមិនអាចទ្រទ្រង់ទីផ្សារបានទេព្រោះទីផ្សារគេបិទរួចហើយអញ្ចឹងញាតិញោមធ្វើស្រូវទៅកុំចាញ់បោកហ៊ុនសែនធ្វើស្រូវបើឯងជាបរិះខ្លាំងជាបុគ្គលខ្លាំងមិនអាចរកទីផ្សារលក់ស្រូវលក់កោយើងបានបាតកម្មប្រឆាំងអត់មានជំរឿហើយមានតែធ្វើអានឹងហើយយើងប្រឆាំងជាមួយហ៊ុនសែនមួយឆ្នាំយើងអាចរងកម្មមួយឆ្នាំប៉ុន្តែយើងអាចមានភាពសំណុកសោកស្រួលក្រោយពីអត់ពីហ៊ុនសែនចម្រើនពុះអញ្ចឹងធ្វើដល់ធ្វើស្រូវដល់ហើយក្រៅពីនោះក្រៅពីសារាចរណែនាំប្រជាពលរដ្ឋមិនអោយធ្វើស្រូវយើងឃើញថា
សភាពាណិជ្ជកម្មដែលនឹមដោយគិតមេងបានតែសេរសម្បត្តិបញ្ចេញទុកកង្វល់សម្បត្តិជាភាសាអង់គ្លេសវៃត្រាជាច្រើនគឺវៃត្រាក្នុងនាមតំណាងឲ្យសមាគមអ្នកជំនួញរបស់កម្ពុជាក្រមការដឹកនាំរបស់សភាពាណិជ្ជកម្មកម្ពុជាតសេសម្បត្តិទៅកាន់សហគមន៍អឺរ៉ុបចំនួន39ស្ថាប័នគឺស្ថាប័ននេះវិស័យឯកជនដែលប្រកបរបរទទួលទានជាមួយនឹងទីផ្សារសហគមន៍អឺរ៉ុបហើយគិតមេងព្រមទាំងសហការីនិងអ្នកជំនួញដទៃទៀតចំនួន39ប្រហែលជាថ្មីថ្មីនេះគេថាឡើងដល់40ហើយ40អង្គភាពបានទៅសេសម្បត្តិដូចនៅក្នុងលិខិតជាភាសាអង់គ្លេសថ្មីដាក់បង្ហាញញាតិញោមនេះហើយទៅកាន់សហគមន៍អឺរ៉ុបថាសូមឲ្យសហគមន៍អឺរ៉ុបពិចារណាសារជាថ្មីកុំឲ្យដាក់ប្រពន្ធឬក៏វាយប្រពន្ធអនុគ្រោះពន្ធមកលើព្រះរាជាណាចក្រកម្ពុជាព្រោះវារងគ្រោះដល់កម្មករកម្មការិនីកសិករកម្ពុជាប៉ុន្តែសូមញាតិញោមជ្រាបថាអ្នកដែលប៉ះពើលធំជាងគេគឺរោងម៉ាស៊ីនកេនស្រូវប៊ុនរ៉ានីអ្នកដែលប៉ះពើលធំទី2គឺកូនខ្មោចសុអានសុពុទ្ធវុឌ្ឍដែលជាប្រធានសមាគមអង្គការកម្ពុជានឹមតលក់នៅសហគមន៍អឺរ៉ុបអ្នកប៉ះពើលដោយផ្ទាល់គឺលោកគិតមេងដែលជាអ្នកចាញ់លុយច្រើនជាងគេដូច្នេះហ៊ុនសែនបានមើលឃើញថាគិតមេងអាចមានការខឹងសម្បាដោយសារចំណាយលុយមកលើគណៈបកប្រជាជននឹងច្រើនម៉ឺនដុល្លារហើយបាត់ទីផ្សារថែមទៀតអាចនឹងបាត់បង់ចំណូលមកលើគណៈបកប្រជាជនទើបហ៊ុនសែនគិនរៀមគិតមេងតាមរយៈបញ្ចេញសារគិនរៀមហែងទៅលើអគ្គនាយករបស់ក្រុមហ៊ុនគិតមេងហ្នឹងអញ្ចឹងគឺធ្វើនេះធ្វើឲ្យគិតមេងដឹងខ្លួនថាទោះជាសហគមន៍អឺរ៉ុបដាក់ទីផ្សារខ្ពស់ដល់កម្រិតណាក៏ដោយក៏គិតមេងគ្មានឱកាសឬខ្លួនចេញពីរបបហ៊ុនសែនទេទោះតែក្រយ៉ាងណាក៏ដោយក៏គិតមេងត្រូវតែយកលុយឲ្យហ៊ុនសែននេះជារឿងពិតមួយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលអ្នករោរបរទទួលទានទាំងអស់គ្នាទោះមានបានយ៉ាងណាក៏ដោយចុងក្រោយត្រូវអញ្ជើញហ៊ុនសែនដដែលហើយបើញាតិញោមនៅចេញបោកអញ្ជើញហ៊ុនសែនដដែលទេយើងនឹងរងទុក្ខគ្មានទីបញ្ចប់ដើម្បីបញ្ចប់ការរងទុក្ខក្រោមរបបរបស់ហ៊ុនសែននេះទាល់តែយើងអស់គ្នាហ៊ានធ្វើការតវ៉ាបាតកម្មប៉ុន្តែវាផ្ទុយហេតុអ្វីបានបញ្ជូនមន្ត្រីហើយនឹងបញ្ជូនអ្នកជំនួយទៅចរចាជាមួយសហគមន៍អឺរ៉ុបហ៊ុនសែនខ្លួនឯងអង្គុយធ្វើមិនដឹងមិនឮហើយបញ្យុះឲ្យគេដាក់ទណ្ឌកម្មទៀតឥឡូវស្ដាប់មិនតិចទៀតសិនមើលគាត់ថាគាត់លើកទឹកចិត្តគាត់សុំលើកទឹកចិត្តឲ្យសហគមន៍អឺរ៉ុបនឹងដាក់ទណ្ឌកម្មប៉ុន្តែមិនបានហ៊ុនសែនចង់ក្រោយមកធ្វើអញ្ចឹងចិនដានពូស្ដាប់អំបញ្ញមិញគេថាធ្វើអីធ្វើរោះគាត់មិនខ្វល់ចង់ធ្វើអីកម្ពុជាធ្វើរោះប៉ុន្តែហេតុអ្វីបានជាឥឡូវនេះហ៊ុនសែនដូរមធ្យោបាយដោយប្រើអ្នកជំនួយប្រើអុកញ៉ាមានគិតមេងជាដើមហើយប្រើគ្រោះធម្មជាតិមហាមឃុតប្រជាពលរដ្ឋកុំអោយធ្វើត្រូវធ្វើអង្គអញ្ចឹងមានន័យថាទណ្ឌកម្មនេះដល់កហើយហ៊ុនសែនមិនអាចប្រើអំណាចនិងប្រើអំណាចនឹងកណ្ដោសហគមន៍អឺរ៉ុបបានទេម៉ងនេះគឺម៉ងដែលហ៊ុនសែនមិនអាចបោកប្រាស់អឺរ៉ុបបានម៉ងនេះគឺដែលម៉ងហ៊ុនសែនកំពុងរងគ្រោះនឹងទណ្ឌកម្មអន្តរជាតិអញ្ចឹងដើម្បីឆ្លុះបញ្ចាំងនឹងទិដ្ឋភាពនេះអាត្មាសូមចម្រើនពរបិណ្ឌបាតទៅខាងអ្នកប្រជាធិបតេយ្យជាពិសេសអឺ
ពួកថ្នាក់ដឹកនាំកំពូលកំពូលមេតារិះសាកម្លាំងសាមគ្គីធ្វើការរួមគ្នាដើម្បីសហការជាមួយនឹងសហគមន៍អឺរ៉ុបដែលហ៊ុនសែនកំពុងតែចោទថានៅជាមួយនឹងគណៈបកសង្គ្រោះជាតិហ្នឹងយើងត្រូវធ្វើការជាមួយអន្តរជាតិឲ្យហើយទៅពួកហ៊ុនសែនចោទហើយមែនពួកថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកំពូលកំពូលហ្នឹងពីលដែលអន្តរជាតិគេធ្វើការជាមួយខ្លួនយ៉ាងល្អប្រណិតដូច្នេះហើយបែជាថ្នាក់ដឹកនាំកំពូលកំពូលហ្នឹងយកពីលវេលាមកវាយគ្នាឯងអាត្មាគឺថាជាបញ្ហាមួយដែលអ្នកប្រជាធិបតេយ្យមិនយល់សេណារីយ៉ូនយោបាយអញ្ចឹងដើម្បីឲ្យនយោបាយរបស់គណៈបកប្រឆាំងនឹងទទួលបានជ័យជំនះគូតែថ្នាក់ដឹកនាំកំពូលកំពូលនឹងធ្វើការសហការស្អិតរមួតជាមួយនឹងកិច្ចការទីក្នុងបកជាមួយនឹងសហគមន៍អឺរ៉ុបបានគណៈបកសង្គ្រោះជាតិនឹងមានជ័យជំនះហើយឈ្នះជាអមតៈបើសិនជាសហគមន៍អឺរ៉ុបគេធ្វើការដោយយកចិត្តទុកដាក់សហរដ្ឋអាមេរិកគេបានប្រឹងដោយយកចិត្តទុកដាក់ហើយបែជាគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំកំពូលកំពូលនៅចោតប្រកាន់នៅខឹងសម្បាត្រឹមប្រឆាំងជាមួយសំរៀងស៊ីតែហ៊ុនសែនកំពុងធ្វើទរណកម្មបករបស់ខ្លួនមិនបានយកចិត្តទុកដាក់វាជាបញ្ហាដែលប្រជាពលរដ្ឋមិនអាចទទួលយកបានហើយបើសិនជាពួកអស់លោកបង្កកាកបែកបាក់កម្លាំងដែលគេប្រមូលអោយអស់លោកហើយអស់លោកមកអង្វរអោយពលរដ្ឋជឿអស់លោកផែលជាប្របាក់បន្តិចហើយសម្រាប់ឥឡូវនេះណាព្រោះគេមើលឃើញការពឹតអស់ហើយយើងខ្លួនយើងជាថ្នាក់ដឹកនាំមិនបង្ហាញសាមគ្គីភាពឃើញតែចេញចែកដីថ្លែងការប្រឆាំងនឹងសកម្មភាពនយោបាយអាត្មាគឹមត្រូអ្នកដឹកនាំនយោបាយក្នុងគណៈបក្សសង្គ្រោះជាតិណាដែលមិននៅស្ងៀមធ្វើសកម្មភាពជាប្រចាំទោះសកម្មភាពនឹងទួចក្តីធំក្តីអោយតែប្រឹងធ្វើគឺអាត្មាគឹមត្រូតែអាត្មាមិនគឹមត្រូថ្នាក់ដឹកនាំទាំងឡាយណាដែលអង្គុយចែងចែកដីថ្លែងការតិទៀនហើយឃើញសកម្មភាពនយោបាយដើរទៅមុខពួកអស់លោកមិនអសប្បាយចិត្តកើតទុកខឹងសម្បាចាញ់សេចក្តីថ្លែងការណ៍ចោតប្រកាន់ប្រធានខ្លែងខ្លាយអាទាំងអស់នឹងគឺដើរច្រាស់ពីចរន្តនយោបាយរបស់ប្រជាពលរដ្ឋអើយអស់លោកបើមិនអាចមានសមត្ថភាពធ្វើជាអ្នកនយោបាយទេមិនអាចវិភាគមើលសេណារីយ៉ូនយោបាយបានដល់កម្រិតទេអង្គុយស្ងៀមល្អជាងនិយាយចន្ទិនពូអង្គុយស្ងៀមល្អជាងទីទៀនគ្នាឯងពីព្រោះពលរដ្ឋខ្មែរចង់ឃើញអ្នកដឹកនាំនយោបាយក្នុងគណៈបក្សសង្គ្រោះជាតិនឹងចូលរួមសាមគ្គីធ្វើការដោយយកចិត្តទុកដាក់ដើម្បីការពារផលប្រយោជន៍នឹងការពៀឆន្ទៈប្រជាពលរដ្ឋរួមមិនលឺដោយសហគមន៍អឺរ៉ុបសហគមន៍អឺរ៉ុបនឹងគេធ្វើកិច្ចការបានល្អមែនទែនហើយដូច្នេះពួកអស់លោកមិនបានសហការជាមួយគេមានន័យថាអស់លោកបោះបង់កិច្ចការការទូតចោលហើយហើយបើអស់លោកបោះបង់កិច្ចការការទូតចោលសូមកុំចាញ់សេចក្តីថ្លែងការណ៍ថាពនរឿងការទូតវិញណាដូច្នេះហើយអាត្មាជឿថាគណៈបក្សសង្គ្រោះជាតិនឹងមិនចាញ់បោកមិនឆ្លោះប្រកែកគ្នាហើយនឹងមិនបង្កបញ្ហាទីក្នុងបករបស់ខ្លួនដើម្បីផ្ដល់ឱកាសឲ្យហ៊ុនសែនធ្វើទរណកម្មមកលើខ្លួនបន្តទេព្រោះខ្លួនជាអ្នករងគ្រោះស្រេចហើយអញ្ចឹងអាត្មាពនិតមើលឃើញថាគណៈបកសង្គ្រោះជាតិជាគណៈបករងគ្រោះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាអ្នករងគ្រោះដោយសាររបស់ហ៊ុនសែនសំនឹងស៊ីក៏រងគ្រោះដោយសាររបស់ហ៊ុនសែនដូច្នេះដើម្បីឲ្យផុតពីអំពើរងគ្រោះរបស់លោកហ៊ុនសែនមកលើគណៈបក្សសង្គ្រោះជាតិនេះអ្នកដឹកនាំសង្គ្រោះជាតិត្រូវរឹងមាំត្រូវធ្វើការជាក្រុមឲ្យបានកាន់តែប្រសើរជាងមុនទៀតដើម្បីឆ្លើយតបទៅនឹងដំណោះស្រាយនយោបាយដែលសហគមន៍អន្តរជាតិគេកំពុងតែជ្រុំជ្រែងមកដល់ម៉ោងនេះញ៉ែនពូអញ្ចឹងខ្ញុំកណាអាត្មាចូលរួមធ្វើការថាតិបាយប៉ុណ្ណេះថ្ងៃនេះចូលរួមធ្វើការវិភាគម្នាក់ឯងជូនញាតិញោមហើយសង្ឃឹមថាប្រហែលជាអាចស្អែកខាន់ស្អែកចូលរួមជាមួយនឹង
្រសង់មកពីខាងប្រទេសបារាំងព្រោះខ្ញុំកណាអាត្មាថ្ងៃនេះព្យាយាមតាកតងដែរប៉ុន្តែដោយសារទ្វីបខុសគ្នាមុំខុសគ្នាទើបអាត្មាលើងមកបកស្រាយពញ្ញុលញាតញោមទៅម្នាក់ឯងសម្រាប់ពេលព្រឹកនេះនិងពេលយប់នៅអេប្រីរាជានៃកម្ពុជាអញ្ចឹងខ្ញុំកណាអាត្មាចូលរួមប្រគិនពួតដែលមានប៉ុណ្ណេះដល់ប្រកាសណាគុណចាស់ញាតញោមក៏សន្មតដល់ពេលលាបញ្ចប់ការផ្សាយខ្ញុំកណាសូមនមស្ការលៀននិងចរិនពលលាញាតញោម។